បាទសូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនយើងជេទីក្រប់នឹងជេទីនិក្រលឹកបាទអឺខ្ញុំសូមចាញ់ថ្នំរៀងញឹកតិចហីបងប្អូនម៉ារិសាថ្ងៃនេះខ្ញុំត្នេយអញ្ចឹងណាបងប្អូនត្នេយពីកាងាអញ្ចឹងទៅគឺខ្ញុំចេះតែប្រហោះចែកម្លេចពុកម៉ែបងប្អូនឲ្យបានដឹងទៅតែថាតែខ្ញុំលវល់គឺខ្ញុំអត់បានថត់ទេបងប្អូនណាបាទឥឡូវនេះខ្ញុំមកថត់បងហោះចែកម្លេចតែម្ដងអានេះគឺគេហៅថាដើម អំបិលទឹកបងប្អូនមែនគឺអំបិលទឹកខ្មាយយើងហ្នឹងបងប្អូននេះគឺវាផ្កាបាទអូយផ្កាល្អៗខ្លាំងហ្មងបងប្អូនបាទផ្កាក៏ផ្កា ហើយលក្ខនឹងគោល្អដែរបងប្អូននេះគឺខ្ញុំដាំ тып ទៅបានមួយឆ្នាំឯងបងប្អូនតាន់បានមួយឆ្នាំស៊ូបូលផងគឺវាធំឡើងស្គមស្កៃចឹងហ្មងបងប្អូនបាទអានេះគឺបកាយមែនតែនសម្រាប់ពុកម៉ែបងប្អូនយើងដែលមានបញ្ហាអឺលើសឈាមបងប្អូនណាបាទគឺពូកែមែនតែនខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ម្ដងទៀតបាទគឺពូកែជួយទៅលើបញ្ហាបងប្អូនដែលមានបញ្ហាលើសឈាមបងប្អូនយើងបេះស្លឹករបស់វាហ្នឹងបងប្អូនបាទបោជស្លឹករបស់វាចឹងមកនេះបាទ បောက်ធ្វើម៉េចឲ្យបាន4 10កដាប់មកបងប្អូនណាបាទហើយបងប្អូនយើងបេដាំផកគឺកំកំដាំ4 10កដាប់បងប្អូនណានេះខ្ញុំគ្រាន់តែបញ្ជាក់បងប្អូនយាងថាយើងបោយធ្វើម៉េច ឲ <Sess> ្យបាន4ដាប់ក្ដាប់តែយើងយកតែលៀងទឹកហាលក្ដៅវាទៅបងប្អូនមកហើយពេលដែលយើងដាំទឹកផឹកបងប្អូនសូមបញ្ជាក់ថាយើងដាំម្ដងតែពីរក្ដាប់បានហើយណាបាទពួកឯនេះគឺវារៀងចត់បងប្អូនហើយពូកែសម្រាប់ពុកម៉ែបងប្អូនយើងដែលមានបញ្ហាលើសឈាមបងប្អូនមកអ្នកខ្លះលើសទៅដល់17 18ឡើងញ័រឡើងហឹងឈាមហឹងអីបងប្អូនគឺពូកែមែនតើចឹងបងប្អូនយើងអាច ទស្សនាវីដេអូនេះហើយគឺបងប្អូនយើងអាចយកទៅធ្វើតាមបានណាបងប្អូនបាទគឺអត់មានផលប៉ះពាល់អីទេហើយបើសម្រាប់បងប្អូនយើងដែលគាត់គិតថាចង់អត់អត់ដាំផកគេបងប្អូនយើងចង់បុកក៏បានដែរណាបងប្អូនបេះមកក្តាប់មកសម្រាប់ការបុកវិញគឺបងប្អូនយើងយកវាមកក្តាប់រៀងណាយបន្តិចមកណាបងប្អូនលាងទឹកឲ្យស្អាតមក បាទបងប្អូនយកមកបុកបាទបុកថ្មិចឲ្យវាម៉ត់ហើយបន្តមកបងប្អូនយើងដាក់ទឹកដៅបងប្អូនដាក់ទឹកដៅត្រឹមរយៈពេល4 5នាទីទៅបងប្អូនបាទចម្រោះវាយកមកពិសាមកបាទគឺពុះកាយមែនតែនចុះឈៀមผักផ្្លៀមគឺក្រោយ2 3នាទីមកគឺបងប្អូននឹងចុះឈៀមមែនតែនមកបងប្អូនបាទគឺចុះមកសាល់ដប់ សារ11អីទេអ្នកខ្លះឡើងដល់17 18អីผักផ្្លៀមក្រោយមួយ2នាទីមកគឺចុះនៅសារ10 11អីទេណាបងប្អូនមកគឺពូកែណាបងប្អូនបាទគឺម្ដាយរបស់ខ្ញុំគាត់សាក់ហើយឯងបងប្អូនណាបាននេះបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេបងប្អូនកុំភ្លេចជួយ share ចែករំលែកវីដេអូបងប្អូនម្នាក់មួយផងហើយជាពិសេសកុំភ្លេចជួយចុច like និងចុចអឺពាក subscribe ឲ្យបងប្អូនម្នាក់មួយផងបាទ